ខណៈដែលស្ថានភាពកាន់តែក្តៅគគុកនៅតំបន់ជាច្រើននៅក្នុងប្រទេសអ៊ុយក្រែនប្រធានាធិបតីបេដងដៃវឡូឌីមៀរ Zelensky បានជូនដំណឹងថាស្ថានភាពនៅក្នុងទីក្រុង Severodonetsk គឺធ្ងន់ធ្ងរជាងគេបង្អស់តាមរយៈសារវីដេអូដែលលោក Zelensky ដែលដកស្រង់ដោយសាររព័ត៌មានអាចារ្យសារៈបានបន្តឲ្យដឹងថារុស្ស៊ីបាននឹងកំពុងបើកការវាយប្រហារលើទីក្រុងធំៗមានដូចជា Slizychen និង Bakhmut ជាពិសេសនៅក្នុងទីក្រុង Severodonetsk ដែលជាទីក្រុងធំជាងគេបំផុតចុងក្រោយគេដែលកំពុងតែមានការប្រទិញបទងគ្នាខ្លាំងនៅក្នុងសង្គ្រាមយ៉ាងក្តៅគគុកនេះនៅក្នុងសារវីដេអូថ្មីខាងលើនេះលោក Zelensky បានគូបញ្ជាក់ថាកងកម្លាំងរុស្ស៊ីកំពុងតែចាប់បង្ខំពលរដ្ឋឲ្យចេញពីតំបន់ដិនបាសបណ្ដាហើយអ្វីដែលអាក្រក់បំផុតនោះគឺថាកងកម្លាំងរុស្ស៊ីកំពុងតែយកពលរដ្ឋទាំងនោះជាខែដោយឲ្យពួកគេដើរនៅជួរមុខហើយទាហានរុស្ស៊ីដើរពីក្រោយបន្ថែមពីនេះទៅទៀតលោក Zelensky បានបោះពាក្យសម្ដីថាបើសង្គ្រាមនេះអូសបន្លាយកាន់តែយូរទៅរុស្ស៊ីនឹងធ្វើរឿងកាន់តែសាហាវឡើងហើយទង្វើអាក្រក់ទាំងនោះនឹងចារទុកនៅក្នុងប្រវត្តិសាស្ត្រដោយឡែកនៅពេលទន្ទឹមគ្នានេះដែរសហរដ្ឋអាមេរិកនិងប្រទេសសម្ព័ន្ធមិត្តបានធ្វើការសច្ចាថានឹងធ្វើយ៉ាងណាឲ្យរុស្ស៊ីចេញមុខទទួលខុសត្រូវចំពោះបទអក្រិតដែលខ្លួនបានប្រព្រឹត្តចាប់តាំងពីប្រទេសនេះបើកការឈ្លានពានលើអ៊ុយក្រែននៅថ្ងៃទី24ខែកុម្ភៈមកនៅចំពោះមុខក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិលោកស្រីអូរ៉ាអនុរដ្ឋមន្ត្រីការបរទេសអាមេរិកបានមានប្រសាសន៍ថាអាមេរិកកាំងនឹងចាប់ដៃគ្នាជាមួយប្រទេសសម្ព័ន្ធមិត្តដើម្បីបើកការស៊ើបអង្កេតថ្នាក់អន្តរជាតិដ៏ធំមួយជុំវិញបទវិនាសកម្មនៅក្នុងប្រទេសអ៊ុយក្រែនបេសកជនពិសេសរបស់សហរដ្ឋអាមេរិកកូរ៉េខាងត្បូងនិងជប៉ុនបានជួបសំណេះសំណាលគ្នានៅព្រឹកថ្ងៃសុក្រនេះនៅក្នុងទីក្រុងសេអ៊ូលដើម្បីពិភាក្សាអំពីភាពតានតឹងដែលបង្កឡើងដោយកម្មវិធីនុយក្លេអ៊ែររបស់កូរ៉េខាងជើងយោងតាមភ្នាក់ងារសារព័ត៌មានរយទ័របានបន្តឲ្យដឹងថានៅពេលថ្មីនេះគេកំពុងតែមានការព្រួយបារម្ភយ៉ាងខ្លាំងចំពោះការត្រៀមធ្វើតេស្តគ្រាប់នុយក្លេអ៊ែរជាថ្មីពីសំណាក់កូរ៉េខាងជើងក្រោយប្រទេសនេះបានផ្អាកការធ្វើតេស្តចាប់តាំងពីឆ្នាំ2017មកមន្ត្រីតំណាងប្រទេសទាំង3បានជួបប្រជុំគ្នានៅព្រឹកថ្ងៃនេះរួមមានវត្តមានលោកស៊ុងគីមរដ្ឋមន្ត្រីបេសកជនពិសេសរបស់អាមេរិកកាំងរួមជាមួយសមាភាគីកូរ៉េខាងត្បូងលោកគីមហ្គាន់និងមកពីជប៉ុនគឺលោកតាគីហ៊ីរ៉ូនៅក្នុងជំនួបប្រជុំខាងលើមន្ត្រីបេសកជនពិសេសរបស់អាមេរិកបានមានប្រសាសន៍ថាយើងចង់បញ្ជាក់ឲ្យច្បាស់ទៅកាន់កូរ៉េខាងជើងថាសកម្មភាពបំពានច្បាប់និងអស្ថិរភាពសង្គមនឹងនាំមកនៅជាមួយនឹងផលលំបាកយ៉ាងធ្ងន់ធ្ងរដល់ជាខ្លួនហើយសហគមន៍អន្តរជាតិនឹងមិនឈរអោបដៃនៅស្ងៀមនោះដែរដោយឡែកកាលពីប្រមាណថ្ងៃមុននោះប្រធានាធិបតីអាមេរិកលោកโจ Biden ក៏ទើបតែធ្វើដំណើរទស្សនកិច្ចទៅកាន់កូរ៉េខាងត្បូងជុំវិញបញ្ហានៅកូរ៉េខាងជើងផងដែរគេធ្លាប់បានរំពឹងថាកូរ៉េខាងជើងអាចនឹងធ្វើតែអាវុធនុយក្លេអ៊ែរនៅពេលទន្ទឹមគ្នានោះប៉ុន្តែក្រោយមកបែរជាស្ងប់ស្ងាត់ទៅវិញដោយកូរ៉េខាងជើងបានងាកទៅធ្វើតេស្តគ្រាប់មីស៊ីលចំនួន3គ្រាប់ជំនួសទៅវិញនៅក្នុងនោះក៏មានគ្រាប់មីស៊ីលប៉ាឡេស្ទិកផងដែរយ៉ាងណាមិញព្រោះតែការធ្វើតេស្តគ្រាប់មីស៊ីលប៉ាឡេស្ទិកជាថ្មីនេះសហរដ្ឋអាមេរិកបានជំរុញឲ្យអង្គការសហប្រជាជាតិដាក់ចេញកញ្ចប់ទណ្ឌកម្មថ្មីលើកូរ៉េខាងជើងប៉ុន្តែសំណើនោះត្រូវបានច្រានចោលទៅវិញក្រោយមានសមាជិកអចិន្ត្រៃយ៍នៃក្រុមប្រឹក្សាសន្តិសុខ UN ចិននិងរុស្ស៊ីបានធ្វើការវេតូសង្គ្រាមរុស្ស៊ីឈ្លានពានអ៊ុយក្រែនបានឈានចូលដល់100ថ្ងៃគត់នាថ្ងៃសុក្រទី3មិថុនាប្រធានាធិបតីអ៊ុយក្រែនលោក Zelensky បានបញ្ជាក់ថាអ៊ុយក្រែននឹងឈ្នះនៅក្នុងសង្គ្រាមមួយចំណែករុស្ស៊ីកំពុងបន្តបង្កើនការវាយប្រហារនៅតំបន់ប៉ែកខាងកើតពិសេសលើតំបន់ Donbas ទន្ទឹមគ្នានេះបច្ចឹមប្រទេសកំពុងបន្ថែមទណ្ឌកម្មលើរុស្ស៊ីថ្មីចុងក្រោយសហភាពអឺរ៉ុបបានដាក់ទណ្ឌកម្មលើប្រេងរុស្ស៊ីនិងកំពុងពិចារណាលើរឿងអ៊ូស្មានមួយទៀតដើម្បីងាកពីការពឹងលើអ៊ូស្មានរុស្ស៊ីមានប្រទេសអឺរ៉ុបជាច្រើនកំពុងតែស្វែងរកប្រភពផ្សេងជាក់ស្ដែងហូឡង់និងអាល្លឺម៉ង់នឹងផ្ដើមឡើងវិញនៅគម្រោងជីកយកអ៊ូស្មាននៅសមុទ្រខាងជើងក្រោយពីរុស្ស៊ីបានព្យួរការបញ្ជូនអ៊ូស្មានទៅឲ្យហូឡង់ចំណែកអង់គ្លេសបានអនុញ្ញាតឲ្យក្រុមហ៊ុន Shell ធ្វើអាជីវកម្មលើអណ្ដូងអ៊ូស្មាននៅក្នុងសមុទ្រក្បែរ Scotlandទាំងនេះជាគម្រោងដ៏ចម្រូងចម្រាសនិងធ្លាប់ទទួលការរិះគន់ពីក្រុមអង្គការបរិស្ថានប៉ុន្តែលោក Philip Chalet អ្នកជំនាញធម្មពលបានយល់ឃើញថាអ្វីៗត្រូវផ្លាស់ប្ដូរក្រឡាប់ចាក់ដោយសង្គ្រាមអ៊ុយក្រែនយើងស្ដាប់ប្រសាសន៍លោក Philip Chalet ដែលជាការប្រែសម្រួលដោយគិតគុនធីរ៉ា Cette région au nord de Groningue est une région gazière historique
où le gaz est exploité តំបន់នៅបច្ចុប្បន្នជើងក្រឺណាតមួយនេះជាតំបន់អូស្មန်មួយជាប្រវត្តិសាស្ត្រដែលការធ្វើអាជីវកម្មអូស្មန်ត្រូវបានចាប់ផ្ដើមនៅក្នុងទសវត្សរ៍ 60 ផលិតកម្មអូស្មန်នៅក្រឺណាតនេះបានថយចុះយ៉ាងច្រើននារយៈពេលប្រមាណឆ្នាំចុងក្រោយនេះក្រោមហេតុផលបរិស្ថានពិសេសបញ្ហាកើតចេញពីការរញ្ជួយដីតែឥឡូវនេះសង្គ្រាមរុស្ស៊ីឈ្លានពានអ៊ុយក្រែនបានធ្វើឲ្យមានការផ្លាស់ប្ដូរក្រឡាប់ចាក់ទាំងអស់ដូច្នេះគេត្រូវរងចាំពីការចាប់ផ្ដើមឡើងវិញនៅគម្រោងអាជីវកម្មបណ្ដងអូស្មန်មួយចំនួននៅក្នុងសមុទ្រខាងជើងដែលត្រូវបានគេទុកចោលឬបំភ្លេចចោលនារយៈពេលប្រមាណឆ្នាំចុងក្រោយនេះពិតណាស់គម្រោងអាជីវកម្មបណ្ដងអូស្មန်ទាំងនេះនឹងមិនអាចចូលទៅជំនួសអូស្មန်ដែលនាំចូលពីរុស្ស៊ីទាំងស្រុងបានទេតែយ៉ាងហោចណាស់ក៏វាអាចចូលរួមចំណែកជួយសម្រាលសម្រាប់រយៈពេលមធ្យមដែរព្រោះគេប្រហែលត្រូវការពេលវេលា3ឆ្នាំឬ4ឆ្នាំដើម្បីអាចទទួលបានអូស្មန်និងកាត់បន្ថយពីការពឹងលើអូស្មန်រុស្ស៊ីនេះមានន័យថាសក្តានុពលអូស្មန်នៅសមុទ្រខាងជើងនៅមានសារៈសំខាន់តែគេគួរវិនិយោគឡើងវិញលើអ្វីដែលគេបានខកខានមិនបានធ្វើតាំងពីប្រមាណឆ្នាំកន្លងទៅ Faudrait réinvestir ce qu'on a plus fait quand même depuis plusieurs années จะតកតងទៅនឹងបញ្ហាធម្មពលដែរអង្គការនៃក្រមប្រេងនាំក្រមប្រទេសនាំចេញប្រេងហៅកាត់ថា OPEC នៅទីបំផុតទៅបានសម្រេចបង្កើនការផលិតប្រេងបន្ថែមជាង 600,000 បារៀលនៅក្នុងមួយថ្ងៃនៅក្រៅកិច្ចប្រជុំបន្ទាន់កាលពីថ្ងៃប្រហ័សអង្គការ OPEC បូកដែលមានសមាជិក23ប្រទេសនិងនាំមុខដោយអារ៉ាប៊ីសាអូឌីតនិងរុស្ស៊ីបានប្រកាសបង្កើនការបូមប្រេងបន្ថែមចាប់ពីខែកក្កដាតទៅអង្គការ OPEC ធ្លាប់បានបដិសេធមិនព្រមបង្កើនការផលិតទៅតាមការទាមទាររបស់ក្រមប្រទេសលោកខាងលិចនោះទោះបីជាទីផ្សារប្រេងអន្តរជាតិស្ថិតក្រោមសម្ពាធដោយសារតែសង្គ្រាមអ៊ុយក្រែនក៏ដោយអគ្គលេខាធិការអង្គការសហប្រជាជាតិលោក Antonio Guterres បានមានប្រសាសន៍ថាពិភពលោកត្រូវតែបញ្ឈប់សកម្មភាពដែលស្រដៀងទៅនឹងការបង្កសង្គ្រាមជាមួយធម្មជាតិហើយលោកបានសង្កត់ធ្ងន់ថាប្រទេសសេដ្ឋកិច្ចអភិវឌ្ឍកំពុងតែប្រើធនធានធម្មជាតិអស់ច្រើនជាងគេនៅថ្ងៃប្រហ័សម្សិលមិញនេះលោក Guterres បានរាយការណ៍ថាយើងនឹងមានបច្ចេកទេសនិងសម្ភារៈគ្រប់គ្រាន់ដើម្បីទប់ស្កាត់វិបត្តិអាកាសធាតុប៉ុន្តែយើងនៅខ្វះការដឹកនាំនិងកិច្ចសហប្រតិបត្តិការល្អហេតុដូច្នេះហើយនៅថ្ងៃនេះលោកបានស្នើទៅកាន់ប្រមុខដឹកនាំនៃប្រទេសទាំងអស់ឲ្យសម្រួលសហការដើម្បីដោះស្រាយបញ្ហានេះទាំងអស់គ្នាក្រៅពីនេះលោក Guterres បានគូបញ្ជាក់ថាប្រទេសអភិវឌ្ឍដែលប្រើប្រាស់ធនធានធម្មជាតិច្រើនជាងគេនោះត្រូវបង្កើតខ្ទង់ចំណាយផ្នែកហិរញ្ញវត្ថុដល់ប្រទេសកំពុងតែអភិវឌ្ឍដើម្បីឲ្យប្រទេសទាំងនេះសម្របខ្លួននិងតស៊ូបានជាមួយវិបត្តិបំប្រែបំរួលអាកាសធាតុដែលកំពុងតែយ៉ាប់យ៉ឺនឡើងពីមួយថ្ងៃទៅមួយថ្ងៃដោយឡែកបើតាមរបាយការណ៍មួយផ្សេងទៀតពីអង្គការ UN បានឲ្យដឹងថាមនុស្សជាតិសល់ពេលមិនដល់3ឆ្នាំទៀតទេក្នុងការទប់ស្កាត់ការបញ្ចេញឧស្ម័នកាបូនដែលបង្កឡើងដោយកម្ដៅផែនដីហើយសល់ពេលមិនដល់10ឆ្នាំទៀតដែរក្នុងការកាត់បន្ថយឧស្ម័នពុលនៅក្នុងបរិយាកាសសូមបញ្ជាក់ជូនថាបើតាមភ្នាក់ងារសារព័ត៌មានអាចារ្យសារៈទទួលបានការបញ្ចេញឧស្ម័នពុលនៅក្នុងបរិយាកាសទូទាំងពិភពលោកកំពុងឈានដល់កម្រិតហួសដែនកំណត់ 1.5 អង្សាសេបន្ថែមទៀតហើយបើតាមការព្យាករណ៍កម្ដៅផែនដីនឹងកើនឡើង 3.2 អង្សាសេបន្ថែមទៀតនៅចុងទសវត្សរ៍នេះ